សួស្តីប្រិមិត្តទាំងអស់គ្នាមកជួបជាមួយខ្ញុំទៀតហើយជាមួយនឹង Campbell Power ថ្ងៃនេះខ្ញុំចង់ណែនាំពីវិធីសាស្ត្រមួយដែលធ្វើឲ្យនារីគឺពេញចិត្តដោយសារតែវិធីសាស្ត្រនេះគឺទាក់ទិនជាមួយនឹងការរសាយរាងក្បាលពោះដែលវិធីសាស្ត្រទាំងអស់នោះគឺទាក់ទិនជាមួយនឹងវិធីសាស្ត្របែបធម្មជាតិដែលនៅក្នុងជំរឿនេះគឺខ្ញុំជ្រើសរើសយកវិធានបទដែលទាក់ទិនជាមួយនឹងជីអង្កាមរួមជាមួយនឹងក្រូចឆ្មាអញ្ចឹងវត្ថុពីរយ៉ាងនេះដែលជារុក្ខជាតិតាមបែបធម្មជាតិនេះគឺវាមានសារធាតុម្យ៉ាងដែលអាចដុតកាឡូរីនៅក្នុងរាងកាយរបស់យើងបានសមស្របល្អជាពិសេសគឺវាទប់ស្កាត់ទៅលើវត្ថុធាតុរាវណាដែលលើសនៅក្នុងរាងកាយដូចជាក្បាលពោះនេះជាដើមដែលវាជួយកាត់បន្ថយការស្រូបជាតិចិញ្ចឹមមួយចំនួនដែលនៅក្នុងរាងកាយហ្នឹងគឺវាស្រូបយកសារធាតុចិញ្ចឹមណាដែលលើសហ្នឹងគឺវាឲ្យមានកម្រិតមានថេរគេហៅថាមានស្ថិរភាពក្នុងរាងកាយឥឡូវកុំឲ្យអ្នកទាំងអស់គ្នាតាមដានយូរពេកឥឡូវខ្ញុំនាំអ្នកទាំងអស់គ្នាមកតាមដានការបង្ហាញរបស់ខ្ញុំដូចតទៅទាក់ទិនជាមួយនឹងវិធីសាស្ត្រនៃការប្រើប្រាស់រួមទាំងគ្រឿងផ្សំផងដែរបាទឥឡូវវិធីសាស្ត្រនៃការលាយនៅវត្ថុធាតុទាំងពីរនេះមានដូចតទៅអញ្ចឹងយើងយកក្រូចឆ្មាចំនួន2ផ្លែរួមទាំងជីអង្កាមស្រស់ចំនួន20សន្លឹកទឹកចំនួន4ពែងហើយវិធីធ្វើនឹងទទួលទាននោះមានដូចតទៅជាដំបូងអ្នកត្រូវហាន់ឬចិញ្ច្រាំស្លឹកជីអង្កាមស្រស់និងច្របាច់ក្រូចឆ្មាយកទឹកបន្ទាប់មកលាយវាបញ្ចូលគ្នាទុករយៈពេល15នាទីនិងចាក់ទឹកចូលហើយកូរចូលគ្នាឲ្យសព្វល្អជាចុងក្រោយអ្នកអាចផឹកវាបានដោយផឹកក្នុងមួយថ្ងៃ4ដងជាទូទៅផឹកមុនពេលទទួលទានអាហារមានន័យថាយើងផឹកមុនទទួលទានអាហារចង់និយាយថាយើងផឹករួចបានយើងញ៉ាំអាហារអ្នកនឹងទទួលបានលទ្ធផលគួរជាទីពេញចិត្តបន្ទាប់ពីប្រើប្រាស់វិធីធម្មជាតិនេះអ្នកនឹងកាន់តែមានកម្លាំងចិត្តនៅក្នុងការបន្តអនុវត្តវាកាន់តែពេញចិត្តហើយក៏មានអារម្មណ៍ថាសប្បាយរីករាយនៅពេលដែលវាទទួលបានលទ្ធផលល្អជាបន្តបន្ទាប់អូខេការបង្ហាញរបស់ខ្ញុំគឺមានតែត្រឹមប៉ុណ្្នឹងទេហើយក៏សូមអរគុណសម្រាប់ការតាមដានហើយជួយ Like ហើយនិង Subscribe របស់អ្នកផងគ្នាផង